អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក៏ក្រឹងកូនខ្មែរដំបងបង្អស់ដែលប្រឡូកក្នុងវិស័យកីឡាកាបងហាញរូបអង្គវត្តយ៉ាងស្រស់សង្ហាកូនខ្មែរមួយរូបមានឈ្មោះថាឈុនសុធេរាបានបង្ហាញខ្លួនលើសង្វៀន AEWដាក់នឹងបានក្លាយជាជនជាតិខ្មែរដំបងគេប្រកបអាជីពជាកីឡាករក៏ក្រោកពិភពលោកនេះជាការបង្ហាញខ្លួនជាលើកដំបូងក្នុងសង្វៀននេះក្នុងការប្រកួតជាលក្ខណៈថេកធីមចាប់ដៃគូដោយមានស្លៀកខោពណ៌មាសនិងមានរូបអង្គវត្តយ៉ាងស្រស់សង្ហាឈុនសុធេរាគឺជាកូនខ្មែរតែម្នាក់គត់ដែលប្រកបអាជីពជាកីឡាករ លំដាប់ពិភពលោកដែលជាផ្នែកមួយធ្វើឲ្យពិភពលោកកាន់តែស្គាល់កម្ពុជាកាន់តែខ្លាំងឡើងថែមទៀតចាពិតជារំភើបមែនទែនឈុនសុធេរាគឺជាកូនខ្មែរដំបងបង្អស់ប្រឡូកក្នុងវិស័យកីឡាកាហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះខោរបស់គាត់ក៏បានដាក់រូបប្រាសាទអង្គរវត្តតំណាងឲ្យកម្ពុជាថែមទៀតបង្ហាញឲ្យពិភពលោកឃើញថាកូនខ្មែរអាចធ្វើអ្វីបានគ្រប់យ៉ាង យើងឃើញថាមុខមាត់របស់គាត់ពិតជាស្រស់សង្ហាមែនទែនឯសមត្ថភាពវ័យនៅលើសង្វៀននោះកាន់តែធ្វើឲ្យប្រជាជនខ្មែរមានមោទនភាពចាបងប្អូនប្រកាសជាចង់ទស្សនាវីដេអូសកម្មភាពប្រកួតរបស់ឈុនសុធេរាហើយបងប្អូនអាចចូលទៅ description និងចុចនៅលើlinkដែលនាងខ្ញុំដាក់ជូននោះនឹងបានទស្សនាវីដេអូដែលឈុនសុធេរាប្រកួតហើយ ចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា